ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិមត្តទាំងអស់ជាទីគោរពចកណៈនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថារំភើបណាស់កញ្ញាតេបប្រឹកបានផុសដូចនេះថាក្រោយពីថ្ងៃស្អែកជាវេលាកំណត់មួយខែដល់ពេលនៃលោកបងដេវីតចាចាប្រិមត្តប្រកាសជាជ្រាបហើយថាកាលពីថ្ងៃទី 22 ខែកក្កដាឆ្នាំ 2020កន្លងទៅថ្មីថ្មីនេះ អ្នកប្រើប្រាស់បណ្ដាញសង្គមហ្វេសប៊ុកជាច្រើនបានភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយតារាចម្រៀងដ៏ល្បីឈ្មោះគឺលោកងួនច័ន្ទដេវីតហៅជាដេវីតបានសម្រេចចិត្តកោសក់បួសជាព្រះសង្ឃនៅវត្តលាងកង្កែបក្នុងស្រុកបាណន់ខេត្តបាត់ដំបងក្រុមការសាទរជ្រះថ្លាពីសម័យអង្គនិងក្រុមគ្រួសារផងដែរយ៉ាងណាក្តីបើគិតមកទល់នឹងពេលនេះគឺ ព្រះដេចគុណងួនច័ន្ទដេវីតបានបួសជាព្រះសង្ឃអស់រយៈពេលមួយខែមកហើយដែលខណៈនៅក្នុងព្រះភ្នួរគេសង្កេតឃើញថាព្រះដេចគុណតែងនិមន្តបិណ្ឌបាតនិងមានញាតិញោមយកចង្ហាន់ព្រមទាំងទេយ្យទានមកប្រគេនដល់វត្តទន្ទឹមនឹងការបួសសាងកុសលផ្ដល់ដោយនិស្ស័យក្នុងសាសនាព្រះពុទ្ធរបស់ព្រះដេចគុណងួនច័ន្ទដេវីតនាពេលនេះ រៀបនឹងបញ្ចប់ហើយដោយសារសម័យអង្គបានកំណត់ពេលវេលាជាក់លាក់ក្នុងថ្ងៃលាចាក់សិក្ខាបទហើយគឺនៅព្រឹកថ្ងៃទី 22ខែសីហាឆ្នាំ 2020ស្អែកនេះដែលជាវេលាកំណត់មួយខែនៃការគង់ក្នុងព្រះភ្នួររបស់អតីតតារាចម្រៀងរ៉េបដល់ល្បីឈ្មោះរបស់ប្រទេសកម្ពុជាចា៎ ក្នុងនោះដែរក្រោយពីចេញនៅព័ត៌មានថាថ្ងៃស្អែកជាថ្ងៃដែលដល់ពេលកំណត់ហើយស្រាប់តែកញ្ញាតេបុព្រឹកបានផុសយ៉ាងដូចនេះថាអត់បានដើរលេងនឹងគេទេបានតែមកវត្តទទួលលោកបងទៅភ្នំពេញវិញរយៈពេលមួយខែស្ងប់ស្ងាត់ល្អណាស់វត្តលាងកង្កែបចា៎ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា